ម៉ែជាពាក្យដែលមានអត្ថន័យខ្លឹមសារសំខាន់ខ្លាំងណាស់ចំពោះកូនជាពាក្យដែលពីរោះរំដំលីឡំសំទៅដោយភាពផ្អែមល្ហែមដែលសើមជ្រួតជ្រាបដកជាប់នៅក្នុងដួងចិត្តរបស់កូនពេលណាដែលកូននឹកឃើញដល់ម៉ែសេចក្តីទុក្ខសោកខ្វាយខ្វល់កង្វល់ទាំងឡាយក៏រសាត់អស់ពីក្នុងចិត្តរបស់កូនព្រោះម៉ែជាអ្នកមានគុណដ៏ធំក្រៃលែងចំពោះកូនម៉ែជាអ្នកផ្ដល់កំណើតឲ្យកូនម៉ែជាអ្នកឲ្យនៅជីវិតដល់កូនឲ្យនៅក្តីស្រឡាញ់គ្រប់យ៉ាងដល់កូនកូនរស់រៀនមកដល់ថ្ងៃនេះក៏ដោយសារមានម៉ែលំបាកក្នុងការចិញ្ចឹមកូនតាំងពីតូចរហូតដល់ធំពេលខ្លះម៉ែសឹងតែគ្មានអ្វីឲ្យកូនបរិភោគព្រោះម៉ែក្រគ្មានទ្រព្យសម្បត្តិដើម្បីចិញ្ចឹមកូនឲ្យបានសុខស្រួលតែម៉ែនៅតែខំប្រឹងប្រែងដោយភាពអំណត់អត់ធ្មត់យ៉ាងក្រៃលែងក្នុងការស្វែងរកអាហារមកចិញ្ចឹមកូនម៉ែហត់នឿយលំបាកខ្លាំងណាស់ទម្រាំតែចិញ្ចឹមកូនបានរស់ដល់ឥឡូវជីវិតរបស់ម៉ែសឹងតែរលត់ផុតពីភពផែនដីលែងបានឃើញពន្លឺថ្ងៃលែងបានឃើញមុខកូនដែលជាដួងចរណៃនៃដួងចិត្តម៉ែក៏អាចថាបានដោយសារម៉ែមានចិត្តល្អចំពោះកូនហ៊ានបូជាជីវិតឥតស្ដាយស្រណោះចំពោះកូននិងហ៊ានធ្វើអ្វីដើម្បីកូនគ្រប់យ៉ាងដូច្នេះហើយទើបម៉ែមានឈ្មោះថាជាព្រះរស់របស់កូនជាព្រះនៅក្នុងផ្ទះដែលចាំជួយថែរក្សាកូនគ្រប់ពេលវេលាពេលកូនជួបឧបសគ្គនានាកូនតែងបន់ព្រះសំពះទេវតាដទៃឲ្យមកជួយកូនតែកូនបែរជាភ្លេចព្រះដែលកូនរស់នៅជាមួយរាល់ថ្ងៃទៅវិញកូនមិនបានដឹងថាព្រះដែលចាំជួយថែរក្សាកូនរហូតគឺមានតែព្រះនៅក្នុងផ្ទះប៉ុណ្ណោះព្រះនៅក្នុងផ្ទះជួយកូនដោយមិនចាំបាច់កូនបន់ស្រន់សែនព្រេនសំពះថ្វាយបង្គំសូមឡើយឲ្យតែម៉ែដឹងថាកូនមានសេចក្តីទុក្ខលំបាកនៅក្នុងជីវិតម៉ែតែងគិតពីកូនរហូតម៉ែពិបាកចិត្តជាងកូនទៅទៀតព្រោះម៉ែប្រឹងប្រែងរកមធ្យោបាយជួយកូនឲ្យផុតពីសេចក្តីទុក្ខលំបាកនេះហើយគឺជាសន្តានចិត្តព្រះនៅក្នុងផ្ទះរបស់យើងគ្រប់ពេលវេលាម៉ែតែងយកចិត្តទុកដាក់ថ្នាក់ថ្នមកូន